อ่ะเรื่องนี้คือในខេត្តសៀមរាបបាទខេត្តសៀមរាបបានផ្លាស់ប្តូរអភិបាលក្រុងបាទស្រុកចំនួន5បាទដោយអភិបាលក្រុងទៅជាអភិបាលស្រុកទៅវិញបាទអញ្ចឹងប្រហែលជាគាត់ចង់បានតំណែងនោះវាស្រួលជាងនៅក្រុងតាំងបាទបាទលោកអបាក្រុងស្រុករបស់ខេត្តសៀមរាបចំនួន5រូបត្រូវបានផ្លាស់ប្តូរតំណែងនេះបើយោងតាមអង្គការរបស់រាជរដ្ឋាភិបាលស្ដីពីការផ្ទេរនិងតែងតាំងមុខតំណែងមន្ត្រីរាជការអភិបាលក្រុងស្រុកត្រូវបានពិធីធ្វើពិធីផ្ទេរនិងប្រកាសចូលកាន់តំណែងនាព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2018នេះស្ថិតនៅសាលាស្រុកបាប្រាសាទបាកងដោយមានការចូលរួមពីលោកខឹមប៊ុនសុងអភិបាលខេត្តសៀមរាបយោងតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលលេខ1023អនុក្រតតបាទស្ដីពីការផ្ទេរភារកិច្ចនឹងតែងតាំងមន្ត្រីរាជការដោយចុះហត្ថលេខាដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2018កន្លងទៅបានសម្រេចមេត្រា1ផ្ទេរភារកិច្ចលោកសូប្លាតុងតនន្តរៈសវរៈមន្ត្រីថ្នាក់លេខ1ពីអភិបាលក្រុងសៀមរាបឲ្យទៅកាន់តំណែងជាអភិបាលស្រុកប្រាសាទបាគងខេត្តសៀមរាបមេត្រា2តែងតាំងមន្ត្រីរាជការ4រូបឲ្យទៅកាន់តំណែងជាអភិបាលក្រុងស្រុកនៅក្នុងខេត្តសៀមរាបដូចមានរៀបនាមខាងរៀបនាមខាងក្រោមទី1លោកនួនពុទ្ធិរាតំណតរស័កមន្ត្រីថ្នាក់លេខ1ជាអភិបាលក្រុងសៀមរាបលោកនួនពុទ្ធិរាកាលពីមុនគេស្គាល់ថាជានាយករដ្ឋបាលសាលាខេត្តសៀមរាបដែលស្និទ្ធនឹងលោកខឹមប៊ុនសុងអភិបាលខេត្តទី2លោកម៉ាក់ប្រុសតំណតរស័កវរៈសនីវរៈមន្ត្រីថ្នាក់លេខ3ជាអភិបាលស្រុកសូនិគមសម្រាប់អាណត្តិទី2ក្នុងដែនសមត្ថកិច្ចដដែលទី3លោកពៅប៊ុនធឿនឋានន្តរស័ក្តិវរៈមន្ត្រីថ្នាក់លេខ4ជាអភិបាលស្រុកជីក្រែងសម្រាប់អាណត្តិទី2ក្នុងដែនសមត្ថកិច្ចដដែលទី4លោកផុសឋានន្តរស័ក្តិវរៈមន្ត្រីថ្នាក់លេខ3ជាអភិបាលស្រុកអង្គរជុំសម្រាប់អាណត្តិទី2ក្នុងដែនសមត្ថកិច្ចដដែលបាទអញ្ចឹងបានន័យថាខេត្តសៀមរាបបាទឆ្នាំនេះអាណត្តិថ្មីនេះបាទគឺអាណត្តិទី6នេះបានបដូរបាទអបាលក្រុងទៅជាអបាលស្រុកនិងនាយករដ្ឋបាលសាលាខេត្តទៅជាអបាលក្រុងវិញបាទបាទនេះគឺពាក់ព័ន្ធនឹងការផ្លាស់ប្ដូរតួនាទីនៅខេត្តសៀមរាបបាទបាទហើយនៅពេលនៅថ្ងៃទី13នេះទូតធានអឹមក៏បានទទួលឃើញបរិយាកាសបាទឬក៏អនុក្រឹតបាទគឺថាធ្វើការផ្លាស់ប្ដូរលោកអភិបាលខេត្តត្បូងឃ្មុំបាទបាទអញ្ចឹងខេត្តត្បូងឃ្មុំយើងគឺត្រូវបានដូរច្បាយខេត្តបាទអញ្ចឹងច្បាយខេត្តចាស់គាត់អញ្ជើញមកធ្វើកិច្ចការនៅក្រសួងមហាផ្ទៃវិញបាទហើយនឹងច្បាយខេត្តថ្មីនឹងចូលកាន់តំណែងបន្តចាប់ពីថ្ងៃនេះតទៅបាទអញ្ចឹងនេះគឺជាការជូនដំណឹងមួយទៅដល់សាធារណជនឲ្យបានជ្រាបថាច្បាយខេត្តត្បូងឃ្មុំដូរនៅថ្ងៃទី13នឹងហើយបាទហើយអញ្ចឹងលោកភិរិតយើងបាទអត់មានអ្វីទៅច្រើនទៀតទេបាទហើយនៅក្នុងការផ្លាស់ប្ដូរនេះក៏យើងមិនទៅនិយាយច្រើនទេគាត់ថាវារៀងចម្លែកតិចបាទតែមិនអីទេព្រោះការដោះដូរតាមម៉ាស៊ីននេះត្រឹមធម្មតា